ក្នុងក្រន់ណាដោយយោមាននេះមកធំណាញាតិញោមមនុស្សចង់ក្រន់ដោយមិនសិក្សាដោយមិនទម្លាក់នៅមាននេះចោលហើយយោមាននេះទៅធ្វើជាអញជាធំណាមនុស្សនឹងអន់មកយោខ្លាចអន់ពិតជាអន់មិនខ្លាចអន់ទើបក្រន់បាលញាតិញោមខ្លាចអន់អន់មកយោឈប់ខ្លាចអន់ទើបក្រន់បាលអូយមិនបាច់ចាំអីក៏បានចាំតែប៉ុណ្ណឹងទៅផ្ទះវិញណាខ្លាចអន់អន់មកយោថាមើលបើមិនខ្លាចអន់ទើបក្រន់បាលក្រន់បាលមិនឧទាហរណ៍ឥឡូវបើយើងប្រកាន់ថាវ័យចាស់ញាតិញោមមកទាំងអស់អញមិនស្ដាប់ទេលោកមេងមេអញ្ចឹងយើងគិតថាយើងចេះយើងទទួលបានអីថ្មីហ៎បានអីថ្មីហ៎អត់ទេដូចថ្មាខ្លួនឯងហ្នឹងដល់រៀនយូរទៅបានដឹងថាល្ងងទៅល្ងងទៅញាតិញោមហើយពីមុនស្មានថាខ្លួនឯងចេះអង្កលទៅទៅទេសនាដំបូងថ្មាស្មានតែខ្លួនឯងចេះទល់តែរៀនយូរយូរបានដឹងថាល្ងងមែនឥឡូវនេះកាន់តែល្ងងហ៎ងាកទៅរឿងនេះល្ងងងាកទៅរឿងនោះល្ងងអូការងារធ្វើប្តីគេមិនដឹងធ្វើកើតអត់ផងមានការងារជាច្រើនដែលសានសជាគេសរសើរច្រើននឹងធ្វើអត់កើតទេឧទាហរណ៍ថាឲ្យទៅតាត់បាល់មិនឈ្នះគេទេណាឧទាហរណ៍ថាឲ្យទៅជួជួសជុលទូរទស្សន៍អត់ចេះទេឧទាហរណ៍ថាប្រពន្ធខឹងទ្រលួងមិនអត់តាន់ពិសោតទេមិនអត់តាន់ចេះមិនអត់តាន់ពិសោតទេណាបើបានជ្រៀងបំពេនាងអីអាចរឿងជាច្រើនអត់ចេះអញ្ចឹងបានតែអ្នកទស្សនវិជ្ជាដ៏ច្រើនដោយមានព្រះពុទ្ធផងព្រះអង្គត្រាស់ថាមនុស្សល្ងងទេដែលសម្គាល់ថាខ្លួនឯងចេះញាតិញោមមនុស្សឲ្យតែដឹងខ្លួនឯងល្ងងថ្ងៃក្រោយពិតជាឈប់ល្ងងមនុស្សឲ្យតែដឹងថាវង្វេងថ្ងៃក្រោយពិតជាឈប់វង្វេងញាតិញោមខ្លាំងវង្វេងផ្លូវឯងប៉ិននៅពេលដែលញាតិញោមស្មានថាពិតជាផ្លូវនឹងហើយអាពេលហ្នឹងនៅវង្វេងទៀតមែនទេពួកកំពុងតែទៅខុសផ្លូវប៉ិនសម្គាល់ថាត្រូវអ្នកអាខុសសម្គាល់ថាត្រូវនឹងវែងតទៅទៀតហើយអាហ្នឹងតទៅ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 ហេដូចមែនទេហេអត់ទៅរកឃើញផ្លូវទេណាគាត់តែដឹងថាហេមែនទេហេឲ្យតែមានការភ្ញាក់ខ្លួនទៅហេមែនទេហេអាប៉ុណ្្នឹងចាប់ផ្ដើមចាប់ផ្ដើមដឹងថាខុសផ្លូវហើយហើយនឹងរកផ្លូវទៅរកគោលដៅដល់ពិតប្រាគាត់ហើយញាតិញោមកំពុងធ្វើខុសអីដែលប្រាប់ទៅកុំចេះអានឹងវែងទៀតវែងកាន់តែខ្លាំងមិច្ឆាទិដ្ឋិផងបន្ថែមមាននេះកាន់តែខ្លាំងអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គថាធម៌ដែលធ្វើឲ្យយឺតយូរនៅក្នុងសង្សារវដ្តនេះមាន3ណាញាតិញោមទី1តណ្ហាតណ្ហាការជាប់ជំពាក់ការប្រាថ្នាលោភលន់មិនចេះឆ្អែតនោះអានឹងធ្វើឲ្យយូរណាទី2
ិដ្ឋិគឺការយល់ខុសយល់ខុសទី3មានអ្នកការតម្លើងថាខ្លួនឯងនឹងក្រនបើហើយណាក្រនបើទី1ថានឹងក្រនបើគ្រប់យ៉ាងទាំងអស់ការរូបស្អាតជាងគេក៏ប្រៀបផ្ទឹមមានជាងគេដៅអញ្ចឹងគ្រោះថ្នាក់ទាំងអស់ហើយហេតុអីដឹងតាដឹងថានៅក្នុងសង្គមយើងនឹងវាស្ទើរតែចាក់គ្រឹះចូលក្នុងសរសៃសសងលងតកៈនឹងគឺថាពេញអស់ហើយរឿងជំនឿជាប្អើលមិនបានអាត្មានៅនិយាយបើអាត្មាមិនតាំងចិត្តថាខ្មែរយើងជាបងប្អូនរួមឈាមទេណាញាតិញោមអាត្មាអត់និយាយទេញាតិញោមដើរលើអាត្មាទៅថាឲ្យអាមេរិកកាំងឯងញាតិញោមដើរលើអាត្មាទៅថាឲ្យអ៊ីស្លាមឯងញាតិញោមដើរលើអាត្មាទៅថាឲ្យបងប្អូនយួនឯងអានឹងទីនៅស្រុកគេដែរញាតិញោមដើរលើអាត្មាទៅស្ដីឲ្យអាហ្វ្រិកឯងទី1ដឹងច្បាស់ណាស់និយាយក៏គេស្ដាប់ដែរទី2មិនមែនជាជនរួមឈាមមិនមែនជាជនរួមជាតិគ្មានភាសាស្ដាប់បានទេហ្នឹងហើយមូលហេតុដែលថ្មព្យាយាមមកដល់ពេលនេះមានមូលហេតុញាតិញោមចង់ស្ដាប់មូលហេតុទេចា៎អាមិចបានខំអត់ប្រពន្ធមកអង្គុយនិយាយចឹងមានមូលហេតុចឹងដឹងទេចា៎ហើយបើយល់មូលហេតុទៅកំរឹងពេកមុនដំបូងអាត្មារៀនភាសាអង់គ្លេសជាមួយជនជាតិបរទេសហើយដោយស្មានថាគាត់ជាអ្នក Buddhist ជាអ្នកកាន់ពុទ្ធសាសនាគាត់យកអរិយសច្ចៈយកមកចាក់ឲ្យមកនិយាយឲ្យយើងស្ដាប់អាត្មាជាលោកហើយហ្នឹងណារៀនដល់ Diploma កាលហ្នឹងជាមួយមិត្តភ័ក្តិប្រមាណហ្នឹងសមណៈរួមថ្នាក់នឹងបាន4 5នាក់ទៅផ្ទះគាត់គាត់ពង្រៀននៅមហាវិទ្យាល័យណុកតុនជាងកាលគាត់និយាយពីអរិយមគ្គអង្គ8ពាក្យថា vulnerable truths ឬក៏ eightfold path ចេះពីគាត់នឹងហើយដោយសบายចិត្តស្មានថាគាត់នឹងជា Buddhist ជាពុទ្ធសាសនិកគាត់យកពុទ្ធប្រវត្តិយកមកចាក់ឲ្យយើងមើលទៀតសบายចិត្តទៀតណាអានេះມັນខុសពីល្បិចញ៉ែស្រីហ្នឹងមែនទេល្បិចញ៉ែណាដំបូងឡើយគេມັນត្រូវបង្ហាញចំណុចល្អមែនទេណាគ្រប់យ៉ាងឲ្យតានាងចង់បានមែនទេចង់ក្រោយគេយកទៅវិញអស់លីងដល់ពេលយូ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 គេសួរអាត្មាទៀតណាតើក្នុងនាមជាបុឌីសពុទ្ធសាសនិកនឹងមុននឹងធ្វើកិច្ចការងារអីគេតែងតែសូត្រអីអីថ្មថាមាន2គឺម្នាក់មោតាសៈ3ដងឬក៏បတ်សារបាញ់ហើយគាត់ថាសូត្រអាណាដែលងាយយល់អញ្ចឹងសារបាញ់ចុះអញ្ចឹងគាត់បកកាជាថ្នាក់រៀនថ្មទៅរៀនមួយគាត់ណាថ្មខ្លាយជាសិស្សច្បងគេទៀតអាថ្មធ្វើអីក៏ក្លាហានដែរអាអត់ចេះសោះនឹងឡើងនិយាយដែរពួកគាត់ថាអ្នកត្រូវតែ break your shyness shyness is your big enemy ណាអាភាពអៀនខ្មាស់នឹងគឺជាសត្រូវធំណាស់ដែលមិនអាចឲ្យអ្នកនិយាយកើតទេឃើញក្មេងៗរៀនអឹមអៀននេះ
អៀនអៀននឹងយើងចាញ់តែអង់គ្លេសនោះទោះតែធ្វើដូចឈួតឈួតចឹងហ្នឹងហើយដូចអាត្មានិយាយចេញខ្លះខ្លះពេលទេសហ្នឹងញាតិញោមខ្លះទៅអាត្មារំលឹកឡើងវិញឯងវាភ្លេចអស់ណាកុំឆ្ងល់ពេកមិនមែនមកចង់អួតអីបើអាត្មាចេះអាត្មានិយាយតែអង់គ្លេសសុទ្ធបាត់ហើយមិនចេះម៉ាត់ម៉ាត់ហ្នឹងវានិយាយម៉ាត់ម៉ាត់ហ្នឹងហើយដល់ពេលចឹងទៅអឺគាត់និយាយមករាវចឹងយើងគ្រាន់តែយល់សេចក្តីមិនចាប់បានពាក្យទាំងអស់ណាហ៊ានខ្លាហានមកបកប្រែជាខ្មែរលើកដៃមុនគេធ្វើសិស្សខ្លាហានលោតថាស្អីក៏ចូលដែរអាត្មាហ្នឹងណាដោយសារតែចូលហ្នឹងមិនខំរៀនហ្នឹងចឹងទៅដល់ពេលខ្លាហានពឹងសួរថាអ្នកទៅរៀនហ្នឹងគេរៀនសិតតានៅណកតុនគេសិតតានៅ ACE ខ្លាហ្នឹងគេប្រឡងជាប់អស់គេមកគេអង្គុយញឹមមើលឯងបកខុសហ្នឹងណាញ៉ាំញ៉ាំតើសើចសើចទៅមានទៅចង្រៃអីដល់ឃើញអញ្ចឹងអាត្មាខ្លាយទៅជាសោះចំណិតរបស់គាត់មកគាត់ទុកចិត្តយកអាត្មាជាគំរូមកគាត់មិនបរៀនអីឲ្យអាត្មាបរៀនហើយក្នុងថ្នាក់ឲ្យនិយាយតែអង់គ្លេសទេអត់ទេវិញកានោះគ្រាន់បើដែរឥឡូវឡើងកើតហើយញ៉ាំត្រង់ចាដល់យូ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 គាត់តាំងនិយាយបញ្ចូលថាសាសនាណាក៏ល្អអីល្អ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 យូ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 នឹងគាត់ស្ទាបខួរក្បាលកូនសិស្សខ្មែរយើងដែលទៅរៀនរាប់រយនាក់ណាស្ទាបមើលក្បាលហ្នឹងវាមានធួក្នុងខ្លួនអត់ស្ទាបទៅប្រហោងធ្លុងអញ្ចឹងគេថាដល់គេឲ្យសូត្រអីក៏សូត្រហ្នឹងគេឲ្យធ្វើអីក៏ធ្វើហ្នឹងមានន័យថាក្បាលនេះដូចកុំព្យូទ័រទៅទេតែបញ្ចូលស្អីឲ្យយល់ថាប្រពុតនឹងស្អីប្រពុតឈ្មោះអីមានដើមប្រពុតឈ្មោះអីសួរសិស្សមកសាលាខ្មែរអាណាចេះមួយគាត់ថាអូខួរក្បាលទៅទេចេះគេបញ្ចូលបណ្ដាយនឹងយូរយូរគេថាណាក៏ល្អគេឲ្យសពសារផាញ់មួយទៅឲ្យជ្រឹងជំរឿនអូ my god នឹងមកបាត់ទៀតទៅអូ my god នឹងយូរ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 អាសារផាញ់ហ្នឹងក៏បាត់ទៅអូននៅតែ god ទៅទេបណ្ដោយនឹងគូក្បាលហ្នឹងគេបញ្ចូលអស់លេងទៅប៉ិនពេលទៅបញ្ចូលបានហ្នឹងខ្មែរឈប់នៅនឹងហើយប៉ិនមិត្តភ័ក្រប្រាប់មកត្រូវទៅបរៀនបល័យហើយកណ្ដោះណាហើយរៀបមួយគាត់ចំណេញត្រង់ថាមាន confidence ធ្វើអីក៏មាន confidence ដែរណាហើយមិនមើលងាយខ្លួនឯងគាត់និយាយពីរឿងធ្វើអីអីក៏ដូចចេះពីគាត់ច្រើននិយាយរួមនៅតែអរគុណគាត់ចឹងប៉ុន្តែចេះតែគិតថាគេឈរនៅលើទឹកដីគេកើតនៅលើទឹកដីគេគេយកភាសាដតីយកមកនិយាយគេគ្រាន់តែបរៀនភាសាប៉ុណ្្នឹងតែ2 3ឆ្នាំទេគេពង្រីកសាខាគេណាគ្រប់24ខេត្តក្រុងដែលដំបូងឡើយមានគ្នាតែ5នាក់ឯងមួយអាត្មានោះណានិយាយរួមអាត្មាក៏ជាកម្លាំងចលករមួយដំបូងដែរដែលធ្វើឲ្យចលនាហ្នឹងវាវាទៅមុខណាអាត្មាក៏គិតថាហេតុអីនោះតាំងពីអាត្មាមិនទាន់ឮមាត់ឲ្យញាតិញោមស្ដាប់មួយម៉ាត់ម៉េះអាត្មាអង្គុយថាគាត់គិតថាជនជាតិគេសាច់ឈាមដតីមកឈរលើទឹកដីខ្មែរនិយាយឲ្យខ្មែរស្ដាប់ខ្មែរខ្លាយខ្លួនជាអ្នកបំរើគេដឹងគុណគេផ្សាយនយោបាយរឿងឲ្យគេបានចុះអញកើតលើផ្ទះនឹងម្ចាស់ទឹកដីនឹងជនជាតិនិយាយភាសានឹងស្ដាប់គ្នាបានសោះរឿងអីនិយាយស្ដាប់គ្នាមិនបានគិតចឹងហ្នឹងបានថាផ្ដើមធ្វើហ្នឹងហ្នឹងកំពុងតែគិតហ្នឹងឯង
គ្រូអាត្មាចង់យកអាត្មាទៅសហរដ្ឋអាមេរិកកាលនោះតែអាត្មាបកកាយមិនទៅនឹងអាត្មាត្រូវមិនដែលអាត្មាមិនដែលទៅគ្នាមួយញោមប្រុសញោមប្រុសគាត់មកទាំងឈឺរឿងអីដែលអាត្មាគេចង់យកទៅអាមេរិកចង់ទៅគេមានតែសុំអុយយកទៅខ្លះមកការជួលទៀតរឿងអីឯងនឹងវាអាងស្អីអត់តន់មានស្អីសោះអត់តន់កាត់វត្តនីរដ្ឋទៀតនៅពលានវត្តនោះទេអាត្មាគិតថាអញ្ចឹងបើម្នាក់ម្នាក់រៀនចេះដឹងហើយចេះតាកិច្ចទៅនៅស្រុកគេអស់ធនធានដែលយើងបានបដោះបដាលនឹងទីបំផុតទៅបម្រើនៅស្រុកគេអស់លីងអស់លីងអាត្មាថាអឺម្យ៉ាងទៀតអាត្មាគិតថាបើទៅយកពាក្យពីបរទេសមកអូមកពីបរទេសបានគេអបអសាទរថានេះមិនមែនជាសេចក្តីប្រឹងប្រែងពិតទេអាត្មាអញត្រូវតែឈរនៅក្នុងទឹកដីនេះហើយធ្វើកិច្ចការងារនិយាយរហូតដល់បរទេសស្គាល់មកមកសន្យាមួយយោងប្រុសចឹងណាញោមអាត្មាមិនទៅរស់ដុល្លារទេព្រោះទៅអាមេរិកគេគិតថាទៅរស់ដុល្លារស្រួលអាត្មាថាអីកាលនោះអត់តន់ដែរទៅទេអាត្មាថាមិនទៅរស់ដុល្លារនៅអាមេរិកទេតែអាត្មានឹងធ្វើឲ្យដុល្លារអាមេរិកធ្លាក់នៅលើវាលស្រែមោះតាក់ចិត្តដល់កហ្នឹងអញ្ចឹងណាអីអាត្មាប្រាប់ញោមទៀតថាពេលនេះអាត្មាមិនទៅនៅអាមេរិកទេបើអាត្មាទៅនៅអាមេរិកដូចបិទខ្លួនឯងពីពិភពលោកអាត្មានឹងទៅទីនេះនឹងបង្ហាញខ្លួនឯងលើពិភពលោកអូតាំងចិត្តដល់កប៉ុន្តែធ្វើអីផងណាអត់តាំងធ្វើអីបានអីតិចទៅបរៀនលោកខ្លះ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 ហ្នឹងប៉ុន្តែមហិច្ឆតាគេនោះក៏ពពកសន្យាឲ្យមួយញោមប្រុសចាំតាញោមណាអាត្មាមានតែកិច្ចសន្យា2ឯងជាមួយញោមហើយញោមចាំមើលទៅទី1អាត្មាមិនទៅនៅបរទេសប៉ុន្តែធ្វើឲ្យខ្មែរនៅបរទេសស្គាល់អាត្មានេះជាមានទី1ទី2អាត្មាមិនទៅរលុយនៅអាមេរិកាំងក៏ប៉ុន្តែធ្វើឲ្យលុយអាមេរិកាំងធ្លាក់នៅកន្លែងអាត្មាធ្លាក់នឹងធ្លាក់មានដោយសារអាត្មារស់ធ្លាក់ដោយគេយកមកឲ្យទេមកអាចឹងថាខំតែបញ្យល់ឲ្យគេយល់បញ្យល់ទៅលយល់ខំខំទៅតែបញ្យល់ទៅលយល់ថាគង់តែចង់ក្រោយរោគអើទេតាំងចិត្តធ្វើអើតាំងពីហ្នឹងមកម៉េះថាពេលនេះកូនមិនយល់កូនមិនដឹងថាអើស្រឡាញ់កូនប៉ុណ្ណាទេព្រោះពេលអើវាមិនសូវពីរស់ឡើយតែនិយាយខុសពីអ្វីដែលកូនគិតណានិយាយកូននិយាយមែនណាតែទីបំផុតគង់តែមានថ្ងៃដែលទៅរអាពឹងពាក់អីណានៃញាញ៉ៃហ្នឹងវាអស់ដល់ហើយវាអស់ជំរឿនដូចមនុស្សដែលកំពុងតងប់ជាមួយស្នេហាអញ្ចឹងដល់ទីបំផុតដឹងល្បិចថាប្រុសបោកហើយពិតជាយំរោម៉ែហើយហ្នឹងហើយទីបំផុតថ្មជួបមនុស្សសិតតែអញ្ចឹងទីបំផុតមករអថ្មសិតតែភ្លឺស្វាងញាតយំមិនមកដោយរបៀបទម្លាប់គឺភាកច្រើនមកថ្វាយបង្គំមកថាប្រគិនចង្ហាន់ពីមនុស្សអ្នកយល់ថ្មឆាន់ឆ្ងាញ់ថ្ងៃមុនប្រកាសនៅម្ពិញញាតញោមណានៅពាក់អំបោះក្រហមកុំយកស្អីមកប្រគិនអត់ឆាន់ទេណាប្រាប់ហើយហ្នឹងហើយលេងផឹកឡើងមកប្រគិនបាញ់ឆៅសិតតំបោះសអីអីឆ្លាតរបស់គាត់ឯហាមបោះក៏មកបោះសទៀត
ដឹកឃើញដល់បញ្ចវគិរ៍បងថាមនុស្សជាជំនុំបងថាមនុស្សជាជំនុំអីអីក៏មកលេះមកលេះណោះណាអាឆាប់ទឹកឆាប់ទៅគីមិនបញ្ញវគិសំទោសណាឆាប់ឆាប់ទៅគីហ្នឹងអាឆាប់ទៅគីមើលព្រះអង្គព្រះអង្គព្រះអង្គហាមលួចទ្រព្យសម្បត្តិគេអីស្រាប់គិតថាហេព្រះអង្គបញ្ញត្តិសិក្ខាបទនៅក្នុងស្រុកតាអញទៅលួចក្នុងព្រៃមែនណាដឹងទៅលួចក្នុងព្រៃមួយទៀតគិតថាហាមអាណាឈប់អាហ្នឹងប៉ុន្តែទៅធ្វើឲ្យមួយទៀតហ្នឹងឯងទៅដើរខ្មែរបយលមិនអញ្ចឹងទេមិនឲ្យញាតិញោមផ្លាស់ប្ដូរកម្មវិធីម្ដងអានេះម្ដងអានោះថ្មនិយាយអាណាញាតិញោមឈប់អាហ្នឹងទៅធ្វើឲ្យមួយទៀតដោយនៅក្នុងជំនឿជឿថាអាហ្នឹងវានាំមកនៅសេចក្ដីសុខដល់ដែរនោះមិនអញ្ចឹងទេមិនអញ្ចឹងទេដូចគ្នានឹងពេទ្យព្យាបាលបំណងតែមួយមុខគត់គឺឲ្យជារោគមិនមែនថាអូបើញោមបិទថ្នាំហ្នឹងមិនជាទេថាឥឡូវទៅបិទថ្នាំនោះម្ដងតែទាំងដឹងថាអានឹងអត់ជាទេមិនអញ្ចឹងទេណាញាតិញោមឧទាហរណ៍ថាញាតិញោមមានរបួសត្រង់ជង្គង់ដាច់ជ្រឹះពេទ្យក៏ដេកចិត្តទៅក៏បាត់ថ្នាំចុងក្រោយជំងឺនោះជានៅពេលដែលវាជាស្រឡះហើយខ្លួនឯងក៏ដឹងថាវាឈប់ឈឺហើយតើនៅត្រូវការបាត់ថ្នាំនឹងទៀតទេនៅការបិទថ្នាំនឹងទៀតទេពេទ្យប្រាប់ថាបកវាចេញទៅជាហើយបកទេបកទេស្ដាយថ្នាំនឹងទេអត់ទេពីព្រោះយើងព្យាបាលត្រឹមតែមួយជាប៉ុណ្ណោះឬគេថាអើយបកអានឹងចោលហើយអត់មានអីទេមិនកើតទេទៅរស់ថ្នាំពណ៌ក្រហមមកបិទវិញទៅឈប់មកវាខ្សោះហ่ะដល់តែពេលនឹងញាតិញោមនឹងដើរទៅរកខ្លួនឯងជាទីពឹងហើយអាត្មាគិតថាងាយណាស់ក្នុងការងារយើងធ្វើអ្វីមួយដើម្បីមនុស្សជាតិឈប់គិតរឿងប្រទេសប្ដាធ្វើអ្វីតែងតែមានហេតុមានផលមានប្រយោជន៍ដល់ខ្លួនឯងនិងមានប្រយោជន៍ដល់អ្នកដទៃនឹងអញ្ចឹងដូចពេលនេះអញ្ចឹងជាបុណ្យវាសាជារបៀបប្រពៃណីមែនប៉ុន្តែយើងត្រូវមានទិសដៅច្បាស់ថាតើយើងយកទៅធ្វើអីយកទៅឧបត្ថម្ភប្រសងសក្ការៈរៀនសូត្រអីឲ្យវាច្បាស់ចឹងមកទោះបីជាប្រើក្នុងលក្ខណៈប្រពៃណីក៏ដោយក៏ប្រើក្នុងក្របខ័ណ្ឌដែលមានប្រយោជន៍មិនមែនតែឲ្យតែធ្វើតាមប្រពៃណីសិតតែរឿងមិនត្រូវទេប្រពៃណីខ្លះត្រូវហើយក៏គួរតែថែរក្សាដែរប៉ុន្តែដែលវាប៉ះពាល់ដល់ទិដ្ឋិនេះខូចខួរក្បាលលែងបានគិតត្រូវនោះគួរតែលះបង់នឹងអញ្ចឹងបានមើលថ្ងៃមុនធ្វើដំណើរទៅបរិញ្ញនៅស្ទងនេះមកទឹកនេះចូលហាងមួយគិតថាហាងស្គាល់ស្មាមិនចូលទេឆានដូចមិនឆ្ងាញ់ទេមិនដឹងស្គាល់ច្រើនពេកឥឡូវទៅណាក៏បាក់លាក់មុខបាក់អញ្ចឹងបានអ្នកខ្លះជាចង់ល្បីតាល្បីនោះពិបាកហ៎បាក់ណាហ្នឹងហើយមើលថ្ងៃនេះមិនខ្វះទេអ្នកព្រួយជំនួសអាត្មាហ្នឹងហើយមែនទេមែនហើយបានផ្លែឆ្លើយថាចឹងហើយហ្នឹងហើយលទ្ធផលញាតិញោមថាគង់ជាមលុបនោះអែដើមឈើតែធ្វើមលុបឲ្យគេវាក្តៅហើយខ្លួនឯងឆ្ងល់ពេកណាដើមឈើដែលផ្ដំមលុបឲ្យគេមិនអាចទៀមទាត់ឬតិចបានទេដូច្នេះជាតិជាបណ្ឌិតទាំងឡាយមិនបាច់ត្អូញទេ
អូខ្ញុំនេះគេធ្វើបាបខ្ញុំណាស់ខ្ញុំនេះវាអញ្ចឹងណាបើចង់ឈោះជាមលុបឲ្យគេមិនបាច់ត្អូនទេត្រូវដឹងឲ្យហើយទៅថាត្រូវតែឈោះហាក្តៅត្រូវទៀះបាញ់កាន់តែខ្លាំងមែនយល់ទេយល់មុខញាតញោមខ្លះបែរធ្លាប់ជេរអាត្មាខ្លះផងមិនដឹងពីមុនណាអីដែលអាត្មានៅតែនិយាយរាល់ថ្ងៃអាត្មាដឹងថាយើងអង្គុយទាំងអស់អង្គលោកប្អូនគ្រប់អង្គមិនមែនមកពីបាក់តែមួយទេប្រកបជាមានបាក់ផ្សេងផ្សេងនេះប៉ុន្តែដែលអាត្មានិយាយអាត្មាអត់ដែលទុកបាក់នៅក្នុងចិត្តទេអាត្មានិយាយដាក់ខ្មែរមកកាត់ទុកថាដូចជាបងប្អូនអញ្ចឹងគួរតែប្តីប្រពន្ធគ្រាន់តែបាក់ខុសគ្នាកាប់ស្លាប់គ្នាយើងត្រូវដាក់ប្រធានបទមួយថាស្អីជានយោបាយស្អីជាការដឹកនាំរដ្ឋស្អីជាការដឹកនាំជាតិដើម្បីទៅរកភាពរីកចម្រើនគ្រប់កោសិកាទាំងអស់សុទ្ធតែមានសារៈសំខាន់សម្រាប់ជាតិទាំងអស់មនុស្សទាំងអស់សុទ្ធតែមានសារៈសំខាន់ដើម្បីជាតិទាំងអស់យើងមិនដឹងថាដឹកមនុស្សណាដែលយើងមិនពេញចិត្តទៅចោលនៅឯណាទេត្រូវរងសម្ពាធត្រូវរងអីទាំងអស់ព្រោះតែមនុស្សអ្នកដែលមិនយល់ស្របជាមួយយើងនឹងឯងហើយអ្នកទាំងអស់គ្នានឹងឯងដែលយើងត្រូវជួយនោះអ្នកដែលយល់តាមយើងស្រាប់ហើយមិនបាច់អជាមួយតែអញ្ចឹងអាត្មាជាដើរគិតមនុស្សញាតញោមចិត្តថាអូបានថ្មីចោលចាស់អញ្ចឹងហើយបើយល់ហើយចាំបាច់មកញាក់ញុកស្អីចុះឯងអ្វីដែលអាត្មាចង់បញ្យល់ទៀតនោះគឺមនុស្សដែលមិនតន់យល់ពីអាត្មានឹងឯងគឺមនុស្សដែលមិនតន់យល់សច្ចធម៌នឹងឯងដែលអាត្មាចង់តែនិយាយតទៅទៀតតែបើយល់ហើយដូចពេលអញ្ចឹងគេជាហើយមិនតែញេះញោះមួយអ្នកជានឹងទៀតជាទៅផ្ទះទៅត្រូវរើសអ្នកជំងឺថ្មីដែលត្រូវព្យាបាលតទៅទៀតបេះដូងពេទ្យអញ្ចឹងហើយឯងបានតែអ្នកយល់អាណាយល់បានមកមួយអញមក No No Not like that ពុទ្ធមានពេលខ្លះព្រះអង្គសម្ដែងជាមួយព្រះអានន្ទមនាលអានន្ទអានឹងបុគ្គលដែលមិនជាប់នឹងខ្លួនឯងគឺចឹងអត់មានមកសบายចិត្តអូអញគ្នាអញបានច្រើនហើយណូមានគ្នាអញគ្នាគេទេអ្នកដែលមានបេះដូងជួយគឺសុទ្ធតែជាសត្វលោកដែលគួរសង្គ្រោះពេលខ្លះពួកស្ដេចលិច្ចវីកំពុងជួបប្រជុំគ្នារឿងអីព្រះអង្គមិនចង់ឲ្យគេភ្ញាក់ផ្អើលព្រះអង្គទៅក្នុងនាមជាសាមញ្ញតាំងគាត់ជាមួយគេព្រះអង្គនិមិត្តធ្វើដូចជាលិច្ចវីចឹងមិនទៅក្នុងនាមជាស្បង់ជីវរចឹងផងព្រះអង្គនិមិត្តធ្វើជាលិច្ចវីហើយចូលទៅអង្គុយជាមួយនិយាយទៅដំបូងឡើយនិយាយចាក់បដោយបានព្រះអង្គទាញមកវិញទាញរហូតដល់ទៅយល់នៅសច្ចធម៌នៅពេលដែលយល់ហើយគេសប្បាយចិត្តស្រាប់តែព្រះអង្គបាត់ពីទីនោះទៅទាំងដែលអ្នកនោះមិនស្គាល់ថាព្រះអង្គជានរណាផងឃើញទេមិនស្គាល់ថាព្រះអង្គជានរណាផងមិនបានព្រះអង្គមិនចង់ឲ្យគេស្គាល់ថាលៀបសក្ការៈនឹងការសរសើរនឹងការប្រកាន់បពុនេះព្រះអង្គថាស្មើនឹងលាមួកទេញាតិញោមព្រះអង្គអត់មានត្រូវការនឹងទេអ្វីដែលព្រះអង្គត្រូវការគឺទៅពង្រីកគំនិតពង្រីកការចេះដឹងដល់អ្នកថ្មីនៅក្នុងសង្គមទេវតាខ្លះក៏អញ្ចឹងដែរព្រះអង្គទៅដូចជាទេវតានិយាយឲ្យគេយល់ឲ្យក៏ព្រះអង្គទៅដោយមិនចាំបាច់គេសរសើរគុណថានេះជាប្រពុតនេះជាអីប្រពុតមិនត្រូវការអញ្ចឹងទៀតអត់ត្រូវការទៀត
ថ្មវាមិនដល់ត្រាក់នោះទេប៉ុន្តែដើរតាមកលងនឹងដូចថ្មទៅបរទេសប្រទេសធំធំប្រហែលដល់សួរថ្មដែរចំណាំផ្ទះទុកចំណាំមុខញាតញោមទុកឬក៏យកលេខទូរស័ព្ទទុកទេទៅណូជួនកាលញាតញោមខ្លះថាលោកគុណនៅវត្តណាវត្តណាមិនសំខាន់អ្វីដែលញោមអាចចង់ឲ្យញោមយល់គឺស្គាល់គឺយល់ថាអាត្មានិយាយថាម៉េចលោកគុណនៅណាស្រុកកំណើតអានឹងក៏មិនសំខាន់ណាសំខាន់គឺញាតញោមយល់នៅដូចស្រីស្រីខ្លះចង់ទេមកអាត្មាណាតែស្ដាប់ធួរនៅនៅស្ដាប់ធួរសិនដល់ស្ដាប់ធួរយល់ឡើងចង់ញ៉ាយបាត់ញាតិញោមមកយកឯងអញ្ចឹងបញ្ញាតិញោមខ្លះមកជួបអាត្មាគាត់ធ្លាប់នៅជាមួយលោកគ្រូនេះគាត់ធ្លាប់នៅជាមួយលោកគ្រូនោះមកដល់គាត់រៃរ៉ាប់ខ្ញុំនៅជាមួយលោកគ្រូហ្នឹងតាំងពីដំបូងមិនតាន់មានអីឥឡូវគេតបខ្ញាប់ក្បាលខ្ញុំចោលហើយគេបានអ្នកថ្មីតែយើងឲ្យអាត្មាសួរតែយ៉ារ៉ាម៉ិចរ៉ាម៉ិចឥឡូវគេល្មិចទេកណាឃើញទៅលោកម្ចាស់គ្រូទេដែលស្មើមុខស្មើក្រោយមិនដឹងស្ដីឲ្យភ្លៀងមិនដឹងលោកគ្រូនឹងប៉ុណ្ណឹងអាត្មាជាងនឹងទៀតហ្នឹងហើយពីព្រោះមនុស្សចេញពីណាមកនិយាយដើមគេបន្តិចនិយាយដើមពីយើងឲ្យកុំឆ្ងល់ពេកមនុស្សតែប្រកែកនិយាយដើមគេដើរតាមអាត្មាមកឲ្យដើរតាមលើកសម្បត្តិនោះមកសរសើរយើងលើកគោតោះពីនេះមកសរសើរយើង no no មនុស្សនឹងមនុស្សរុយដើរបែងទៅនេះបែងទៅនោះញោមម្នាក់គាត់ថាខ្ញុំស្មានទៅលោកគ្រូនឹងល្អខំស្ម័គ្រស្មោះអស់ប្រហែលឆ្នាំគាត់ថាអញ្ចឹងទីបំផុតឃើញចរិតកលិខិអាត្មានិយាយយូរហើយថាបកថុចជនអាត្មាក៏បកថុចជនលោកគ្រូណាក៏បកថុចជនមនុស្សបកថុចជនគឺធ្ងន់ដោយកិលេសពេលដែលមានភ្លឺស្វាងអាកិលេសនឹងគ្របអត់បានពេលណាវាវង្វេងវាចេញណាកុំឆ្ងល់ពេកព្រះពោធិសត្វណាបានឈានណាហោះមកពីព្រៃរងាប់អីខ្លះកាមឆន្ទៈជាបាទមនុស្សរាល់ថ្ងៃហ្នឹងនិយាយតែខ្លួនឯងបរិសុទ្ធហ្នឹងស្គាល់កិលេសតិចពេកហើយអាត្មាមិនដែលហ៊ានទុកចិត្តខ្លួនឯងថាមិនស្រឡាញ់ស្រីទេអ្វីដែលអាត្មាការពារគឺគ្រាន់តែការពារមិនស្និទ្ធស្នាលប៉ុណ្ណោះទេមិនហ៊ានទេញញោមណាញញោមណាកុំមើងងាយកិលេសញាតញោមខ្លះទៅតែរៀនធួរដបងដបងគាត់មើងងាយកិលេសនិយាយមកខ្ញុំតែចាស់ទៅជំទៅវត្តឈប់អាឡ័យកុំមើងងាយវាដល់ពេលនោះវាមានរឿងអីមួយទៀតយើងគិតត្រឹមតែការកូនអស់យើងថាទៅវត្តស្រួលការកូនអស់មិនមែនការឲ្យវាទៅទេណាការវាមានកូនណាអាកូននោះមានចៅឥឡូវស្រុកដែលចាស់ប្រសូតកូនខ្ចីចាស់មានកូនខ្ចីគឺស្រុកខ្មែរយើងនឹងឯងមែនទេមែនទេមានកូនចៃមកនិយាយនិយាយណាខ្លះមានកូនចៃលើកដែរថាកុំមើងងាយវាពពុតអត់ដែលឲ្យប្រមាទទេអត់ដែលឲ្យប្រមាទទៅអូអញនឹងខ្លាំងហើយអញនឹងគ្រាន់បើហើយណូអត់ទេ
មនុស្សចាប់ផ្ដើមបរាជ័យគឺនៅពេលដែលខ្លួនឯងឃើញថាខ្លួនឯងខ្លាំងហើយមានមោទនភាពនិងជោគជ័យរបស់ខ្លួនឯងពេលដែលធ្វើកន្លងមកហើយថាអានឹងវាអញ្ចឹងចុះប៉ុន្តែកាលណាអ្នកមានមោទនភាពនិងជោគជ័យកន្លងមកហើយនឹងមានមោទនភាពនិងភាពជោគជ័យឥឡូវនេះអ្នកនឹងប្រឈមមុខនឹងការបរាជ័យហើយវាដល់ពេលភ្លេចខ្លួនឯងដូចអ្នកបដាលអញ្ចឹងសប្បាយចិត្តនោះសប្បាយចិត្តតាំងពីឈ្នះគេវាយឡើងឈ្នះចាប់ដើមផឹកហ្មងជប់លៀងណាអ្នកចាញ់គេនៅមិនស្ងៀមទេគេមើលយកចំណុចខ្សោយយើងគ្រប់យ៉ាងទាំងអស់គេមកដណ្ដើមខ្សែក្រវ៉ាត់វិញបើយើងនៅកម្លាំងប៉ុណ្ណឹងដកដែលឈប់ឈ្នះគេហើយព្រោះគេខ្លាំងជាងមុនយល់ទេយល់យល់ទេយល់យល់ថាម៉េចយល់ហើយហើយកុំមើលងាយកិលេសស្អីក៏ដោយកុំមើលងាយកិលេសអញ្ចឹងបានពេលពិខសង្ឃធ្វើខុសពពុទ្ធពេលខ្លះព្រះអង្គហៅថាមោឃៈបរោះពេលខ្លះបងអត់ប្រើព្រះអង្គប្រើមនោសញ្ចេតនាឧទាហរណ៍ភិក្ខុមួយអង្គលោកស្រឡាញ់កូនកំមុំគេទៅបិណ្ឌបាតមកវិញអត់ទឹកឆាន់ស្រាប់តែនៅផ្ទះចិត្តនឹងមានក្រមុំចាស់មួយលោកទៅឈរមុខផ្ទះលោកបងមានការអីលោកថាអត់ទឹកឆាន់អូអញ្ចឹងមិនប្រាប់កណាយូរហើយអញ្ចឹងគេប្រគេនទឹកបានគេប្រវត្តិណាថាលោកបងស្អែកអត់ទឹកឆាន់មុនមកទៀតមកចាំកណាប្រគេនឯនោះបានតលឺកំមុំចាស់មួយប្រគេនឈប់ទៅដងទឹកដាក់ពីងទៅមកឆាន់ហើយទៅឆាន់ទឹកព្រះគេឆាន់ហើយទៅឆាន់ទឹកព្រះគេដល់យូរយូរប្រគេនទឹកលោកឆាន់ឲ្យឈរនៅខាងក្រៅដល់វាមិនទំនងលោកចាស់មុនមករៀនហាលខាងមុខនេះមកអង្គុយលើគ្រែនេះមកស្រួលកណាប្រគេនដល់យូរយូរយូរខាងក្រៅដូចវាមិនសំណំមុនចូលក្នុងមកលោកចាស់ទៅដល់ក្នុងផ្ទះដល់ទៅដល់ក្នុងផ្ទះបានគេរៃរ៉ាប់ប្រាប់ថាលោកបងលោកបងមើលនៅផ្ទះកណាមានគ្រប់យ៉ាងទាំងអស់កណាប្រើប្រាស់អីមានបាប់ដើរប្រាស់សពគ្រប់ក្នុងផ្ទះឬក៏សម្រាប់ប្រដាប់ធ្វើស្រែអីមានទាំងអស់មិនខ្វះតែម្យ៉ាងខ្វះអ្នកជួយមើលអីនោះមកវិញដេកសន្ធឹងសន្ធីសន្ធឹងសន្ធីអមតិអាយាគេស្រឡាញ់អញហ្មងអារឿងធំស្រឡាញ់មិនអីទេប៉ុន្តែផ្ទះគេដូចមានគ្រប់អស់ហើយអញដូចទៅដូចមិនពិបាកទេហីញ៉ាំប៉ុន្តែចង់ឲ្យយើងបោះយូរយូរអត់មានអីទេអាត្មាអីហ្នឹងពិបាកណាស់ណាជួនកាលវាជាម៉ាយរួចទេយ៉ាងបើទៅរកកំមុំទាំងមានអីចាំគេទៅបាត់ដៃទៅទេព្រោះអាឡៃធ្វើវីរៈបរោះទេអត់យល់លុយនោះបាត់អីសោះឲ្យតែគេត្អូនបន្តិចណាអាណិតអស់មានអីអស់ហ្នឹងហើយតិចម៉ាយមើលមកអាត្មាទៀតចុះនិយាយចឹងអាពេលឡើងស្គមឆានអត់បានពេលគេនាំទៅជួបព្រះអង្គព្រះអង្គថាភិក្ខុនេះប្រោះបានអត់ស្ដីទេយើងឥឡូវបើដឹងឲ្យលោកស្រឡាញ់កូនគេលឹងប្រកាច់ប្រកិនដឹងថាអុយយ៉ាងម៉េចទេណា
ពេលខ្លះព្រះអង្គមិនត្រូវស្តីទេនេះជាគរុកុសលមួយយ៉ាងពិសេសញាតិញោមដែលមនុស្សទាំងឡាយមិនងាយមានដោយពុទ្ធពេលខ្លះព្រះអង្គត្រូវស្តីពេលខ្លះខុសតែព្រះអង្គអត់ស្តីដោយឃើញថាអាចសង្គ្រោះបានឃើញទេព្រះអង្គគេនិយាយថាវិខុនេះចេះដឹងព្រះអង្គលើកមកទេអូប្រហែលវិខុឯងនឹងទៅនិយាយអីចិត្តកម្រិតប៉ុណ្ណឹងដែលមិនស្រឡាញ់ស្រីទៅចម្លែកប្រហែលតថាគតនោះការសន្សំបារមីរាប់អសង្ខ័យឲ្យបានដល់ឈានគង់ចាញ់ដៃស្រីស្រស់ដល់និយាយចឹងទៅលោកពញាកំឡុងចិត្តមកវិញណាអូព្រះអង្គជាពុរិស័ទឲ្យគង់ចឹងដែរបានព្រះអង្គនិយាយរាប់ប្រាប់ទៅព្រះអង្គថាវាគ្មានអន្តៈអវ័យគ្មានចំណងអវ័យដែលខ្លាំងជាងអំចំណងចិត្តហ្នឹងឯងណាវាធ្វើបាបសត្វលោកលោកសង្វេកហ្មងសង្វេកឈប់ស្រឡាញ់ឈប់សឹកតែមកញញោមណាញញោមណាចុះហ្នឹងឯងពេលខ្លះវាមិនមែនត្រូវតែស្ដីតែរហូតទេមនុស្សដូចមនុស្សអាត្មានេះតែស្ដីឲ្យខុសក៏ធ្វើបញ្ជួរដែរតាំងពីក្មេងមកឥឡូវនេះវាលះបង់ច្រើនអាត្មាចេះតែគិតថាចុះនិយាយស្រួលវាមិនបានទេអាត្មាមិនដែរឲ្យគេនិយាយបានពីរដងទេខ្ញុំពីក្មេងជួបបដោយអានឹងខូចទេចរិតខូចតែមនុស្សជាច្រើនខ្លះក៏អញ្ចឹងដែរមានរឿងនិទានក្មេងមួយញញុំម្ដាយប្រាប់ទាំងអស់តាំងពីទូចប្រាប់ថាកូនឯងក្រោកឡើងទៅដោះថ្មិញណាកូនញ៉ាទៅដោះថ្មិញទៅសាលាឆ្លៀកពាក់អញ្ចេះអញ្ចោះអញ្ចេះអញ្ចោះដល់កូននឹងអាយុវាចិត្ត10ឆ្នាំហើយ7ឆ្នាំជាងហើយជិន8ឆ្នាំកូននឹងដឹងណាទៅរៀនលេខ1រហូតប៉ាកែគ្រប់មុខតើតម៉ែនៅទៅប្រាប់ចឹងកូនដោះទឹកបែរជាងដល់នេះកូនទៅមុខទឹកសិនចាំញ៉ាំបាយកូនដល់ពេលរៀនដឹងចឹងអីម៉ាក់អញនឹងមិនអត់ដឹងថាអញដឹងការងារប៉ុណ្ណឹងអញចេះហើយតានិយាយដែរដែរតែម៉ែខ្ញុំដឹងហើយនៅតែប្រាប់គុណឯងត្រូវធ្វើអានេះមុនថាខ្ញុំដឹងហើយអាណាសំខាន់ខ្ញុំធ្វើអានឹងមុននៅតែប្រាប់តាមកកគិតឃើញនោះណាឯគ្នាជួនកាលលំហាត់ខ្លះវាត្រូវធ្វើមិនតាន់វាអត់តាន់ទៅញ៉ាំបាយអត់តាន់អីវាធ្វើមុនដូចចឹងកូនទៅមុខទឹកសិនណាកូនប្រាប់ចុះប្រាប់ឡើងអានោះវាមិនដឹងស្ដីឲ្យម៉ែវិញមិនឯងវាកូនចឹងមានធ្វើបិឈឺចិត្តគាត់តែហ្មងតាំងពីហ្នឹងមកឲ្យធ្វើមហាត់ធ្វើប៉ិនធ្វើគូសចុះគូសឡើងគឺធ្វើយ៉ាងម៉េចឲ្យរៀងខ្សោយឲ្យប្រឡងធ្លាក់ទៅឈឺចិត្តម៉ែហ្មងដល់ពេលប្រឡងទៅធ្លាក់ម៉ែភ័យខ្ញុំកូនអញឈឺអីចេះធ្លាប់តែប៉ាកែធ្លាប់តែប៉ាកែនាំទៅជួបដុកទ័រដល់ទៅដល់ជួបដុកទ័រក្មេងដល់ច្រើនតែងតែភ័យខ្លាចពេលជួបពេទ្យប៉ុន្តែនោះឃើញដុកទ័រហេឡូបងសួរអីចូលទៅពិនិត្យជំងឺអេខ្ញុំសុំចូលទៅមួយគ្រូពេទ្យទេអត់ឲ្យម៉ែចូលទេអញ្ចឹងទៅពេទ្យខ្ញុំឡាយខ្ញុំក្មេងហ្នឹងមិនធម្មតាមានម៉ែរុញបញ្ចូលមែនទេហើយក្មេងហ្នឹងទៅដល់ពេទ្យហ្នឹងឲ្យអង្គុយហុចដៃមកអេគ្រូពេទ្យជួយពិនិត្យម៉ែខ្ញុំផងជួយពិនិត្យម៉ែខ្ញុំផងពេទ្យពេទ្យឆ្ងល់ចំកូនជួយម៉ែជួយអើមើលតែនិយាយរឿងទីរាយរ៉ាប់ប្រាប់ទាំងអស់ថាខ្ញុំអត់មានឈឺអីខ្ញុំក៏មិនរៀងខ្សោយទេប៉ុន្តែប្រឡងខ្ញុំអត់ធ្វើជាការបញ្ឈឺចិត្តម៉ែព្រោះម៉ែអត់ដឹងថាខ្ញុំយល់ហើយទេគាត់នៅតែបដៅខ្ញុំអញ្ចឹងអូតាមពិតមែនកូនឈឺឯម៉ែឈឺណាម៉ែឈឺបានទៅប្រាប់ម៉ែ
ម៉ែគាត់និយាយល្មមល្មមអីចឹងទៅខ្លួនឯងខ្លួនឯងធ្វើអីមុនថ្ងៃហ្នឹងសួរចឹងវិញខ្លួនឯងធ្វើអីមុនថ្ងៃហ្នឹងខ្ញុំហូបទឹកមុនអីអីចឹងយូរយូរម៉ែឈប់និយាយឈប់និយាយវាខំរៀនហូបជាប់លេខ1រហូតចឹងបានមនុស្សញាតិញោមញាតិញោមគុំគិតតែគេក្មេងរហូតខ្មែរយើងដែលមិនអោយតម្លៃគ្នាណាអាហ្នឹងក្មេងថ្ងៃណានេះនោះជួយញាតិញោមធ្លាប់ក្មេងនិយាយតែយូរបន្តិចវាចាស់ហើយប៉ុន្តែខ្មែរយើងច្រើនចេះអានៅគៀកខ្លួនហ្នឹងមិនអោយតម្លៃទេទោះបីខំរៀនចេះប៉ុណ្ណាក៏ដោយក៏មិនអោយតម្លៃដែរព្រោះធ្លាប់ដឹងថាអាហ្នឹងកាលមុនជាប់ត្រីមួយអញតានៅទៅលើកអតីតកាលនោះពពុតប្រៀបមនុស្សយើងដូចផ្កាឈូកចឹងញាតិញោមកាឈូកវាដុះនៅក្នុងបឹងភក់តាវាមិនដែលដុះលើវិឡាវាលើកយីគេយកពីមទៅដាំណាណាកុំនិយាយអារឿងវាទៅដុះធម្មជាតិលើវិឡាវាអត់ទៅទេធម្មជាតិរបស់វាវាដុះនៅក្នុងភក់ជ្រំពពុតសំដែងគេថាមួយថាឈូកវាដុះនៅក្នុងភក់ជ្រំក្នុងពន្លកសំរាមទេប៉ុន្តែធម្មជាតិឈូកតែលូតផុតមកស្អាតអ្នកណាមិនត្រូវការការឈូកដោយជំទាស់ជាមួយនឹងពូជរបស់វាខាងដើមមិនឈួតសតមែនទេការវល់ផំដោះលើដីតែអត់ស្អាតទេរូបក៏មិនសូវស្អាតក្លិនក៏មិនស្រួលទៀតដែលស្គាល់ការអាចឈ្មោះឯងធុំក្លិនមិនហ្នឹងហើយបើយើងឲ្យតម្លៃមនុស្សកុំគិតតែរឿងអតីតកាលបើយើងឲ្យអតីតកាលចងតើយើងអប់រំមនុស្សឲ្យល្អមិនកើតញាតិញោមអង្គុលមាលខ្លាចជាមនុស្សល្អម្នាក់ឃើញទេអូនៅណាទៀតជាមួយសង្កិច្ចសាមណេរចោ500អ្នកទៅជួបលោកបួសខ្លាចទៅជាព្រះរហន្តទាំងអស់មើលអញ្ចឹងបានវិធីកែខៃមនុស្សវាត្រឹមតែយល់ត្រូវហើយនឹងធ្វើត្រូវធ្វើត្រូវហើយមិនទៀតវាមិនទៀតបើតោះគេដាក់គុកដាក់ទៅហើយសូថាពេលដែលគាត់ដឹងខ្លួនហើយគាត់ខំជាប់គុកហ្នឹងជាមនុស្សអាក្រក់ទៀតទេថាអត់ទេមនុស្សក្នុងគុកហ្នឹងក៏ល្អដែរឧទាហរណ៍ដូចជា Nelson Mandela អញ្ចឹងគាត់នៅក្នុងគុកប្រមាណដូច20ឆ្នាំឯងហ្នឹងចេញមកគេគោរពដូចព្រះអញ្ចឹងបានតែនិយាយថាការជាប់គុកឬក៏អត់មិនជាកត្តាកំណត់ថាមនុស្សល្អទេមានមនុស្សអាក្រក់ជាច្រើនដែលមិនតន់ចូលគុកហងៃនេះមែនតាហ្នឹងហើយក៏មានមនុស្សល្អខ្លះក៏ជាប់គុកព្រោះជាន់ដានគេដែរណាអីណាកាលណានោះគេសម្លាប់ស្អីគេលិញមិនជាប់គុក3ឆ្នាំហើយទម្រូលការពិតឃើញថាអ្នកសម្លាប់នោះផ្សេងណាប្រហែលអ្នកអឺញញោមមកញញោមមនុស្សដែលគេកំពុងស្រឡាញ់ក៏មិនប្រកាសថាល្អមនុស្សដែលគេកំពុងស្អប់ក៏មិនប្រកាសថាអាក្រក់ទើបព្រះអង្គឲ្យយើងស្ទាបស្ទង់មុននឹងថាឲ្យបុគ្គលណាម្នាក់ស្ទាបស្ទង់សិនស្ទាបស្ទង់សិនចាំនិយាយកុំនិយាយតាមកំហឹងកុំនិយាយតាមអកតេធัวកុំនិយាយក្រន់តែគេមិនកាន់តាមគោលគំនិតរបស់យើងឃើញទេនឹងដែលព្រះអង្គសម្ដែងថាបុគ្គលមិនបានស្ទាបស្ទង់មិនបានពិចារណាដោយល្អិតល្អន់ហើយតេះដៀលបុគ្គលដែលមិនគួរតេះដៀលឬក៏សរសើរនៅបុគ្គលដែលមិនគួរសរសើរកុំនិយាយមួយម៉ាត់ថាតេះដៀលបុគ្គលគួរតេះដៀលតើដឹងគួរឬមិនគួរបានពិចារណាហើយនៅនោះវាត្រូវអាស្រ័យអ្វីនឹងទៀតបានពិចារណាបានសង្កេតបានឃើញពិតថានៅនឹងគួរតេះដៀលឬក៏គួរសរសើរហើយឬនៅជួនកាលមនុស្សអាក្រក់ដែលយើងគិតថាអាក្រក់
គឺក្រំតែមិនគ្រប់គ្រងគំនិតរបស់យើងប៉ុណ្ណោះក៏យើងចាត់ថាអាក្រក់ដែរពុទ្ធអត់គិតចឹងឯងអ្នកដែលមិនស្ដាប់ព្រះអង្គព្រះអង្គចាត់ទុកថាមិនមានឧបនិស្ស័យព្រះអង្គមិនប្រើវិធីដេញត្រីឲ្យចូលទ្រូប្រើវិធីដាក់ទ្រូឲ្យត្រីចូលទ្រូដោយស្រួលញញុំអ្នកដែលជាសាវករបស់ពុទ្ធទាំងអស់សតភិកច្រើនសតធ្លាប់ជេរព្រះអង្គទាំងអស់ភិកច្រើនភិកច្រើនសតតែគិតថាព្រះអង្គនឹងជាអ្នកបំផ្លាញព្រះអង្គជាអ្នកបំផ្លាញប្រពៃណីព្រះអង្គជាអ្នកបំផ្លាញស្អីស្អីគ្រប់យ៉ាងទាំងអស់ប៉ុន្តែទីបំផុតថ្វាយបង្គំព្រះអង្គមិនមែនថ្វាយធម្មតាទេថ្វាយបង្គំអោបជើងយកមាត់ទៅជប់ប្របាទព្រះអង្គទៀតអាម៉េចចុះអាម៉េចចុះណាម៉េចចុះញញុំហេឡូផ្លេកតែហៅញឹកមិនបានដែរនឹងអាត្មានិយាយអំពីគោបំណងនឹងថាជនជាតិគេមកផ្សាយអ្វីដែលជាខួរក្បាលរបស់គេឲ្យយើងបានប៉ុន្តែយើងមិនសូវឲ្យតម្លៃខ្លួនឯងទេឥឡូវអាត្មាខ្លួននេះមកពិសោធន៍ឃើញដែរអ្នកណាក៏ដោយអ្នកនៅចិត្តខ្លួនផ្ទះនៅចិត្តហ្នឹងដូចតែសម័យប្រពុតចឹងដូចចន្ទសោការិកៈចឹងតាំងពីពុទ្ធត្រាស់ដឹងសម្ដែងធម៌លើ45ប្រវសាចិនសោការិកៈឯណាដែលយកសាច់ជ្រូកចូលធ្វើគេព្រះអង្គម្ដងដែលស្ដាប់ធម៌ណាម្ដងនៅតែស្លាប់ជ្រូកហើយសំលេងជ្រូកពីផ្ទះគាត់ទៅវត្តឮដល់តើនៅចិត្តព្រះអង្គប៉ុណ្ណាឃើញទេនៅចិត្តព្រះអង្គប៉ុណ្ណាអូមិនគុំទៅឋានសួគ៌ទៅសោសានៅស្រុកព្រះទៅចាំអាត្មានិយាយរឿងមួយគឺខឹងអាត្មាអ្នកខ្លះអាត្មាធ្លាប់នាំទៅឥណ្ឌាទៅអីហ្នឹងប៉ិនលើខ្ជិលហ្នឹងយាយពិបាកយាយគ្នាចិត្តសួរអាត្មាកាលនាំទៅទៀតម៉ែប្រាប់ថាពពុតមិនចេះចាយទេកុំយកមាសយកលុយទៅដាក់ដើមពោកុំយកមាសយកលុយទៅដាក់កន្លែងទៅសស្ដំសុំបេសអសរនៅកន្លែងហ្នឹងគេនិយាយជាភាសាអង់គ្លេសថាកុំបាច់លុយដាក់ព្រោះអីតើកាលណាដាក់លុយទៅអាក្មេងៗវាឡើងជន់ទៅយកខូចកន្លែងហ្នឹងអស់មិនស្ដាប់ទេមិនស្ដាប់ទេមានរឿងមួយកាលពីឆ្នាំ2008អាត្មាវាវះពោះអីឲ្យលោកនៅវត្តហ្នឹងនាំទៅជំនួសមានញោមម្នាក់ផ្ញើមាសមកតលឹងខ្សែដៃទៅបូជាគាត់ណកត់ថ្មថាព្រះមិនបានចាយទេហែឲ្យគាត់ទៅហើយយកទៅដាក់ឲ្យលោកកសាងវត្តខ្មែរយើងទៅមកវិញឲ្យគាត់អនុមោទនាដល់គាត់មើលវីដេអូអត់បានយកមាសទៅដាក់ឲ្យប្រពន្ធចាយគាត់អត់សុខចិត្តទល់តែសងគាត់វិញមកតលឹងមកតឡើង
អីកាលហ្នឹងកុំបានញោមអមលក្ខណាជួយចេញសងកុំអីខ្លួនលពៅហើយណាគេខឹងថ្មមិនស្ទើរទេណារឿងហ្នឹងថ្មបញ្យលទៀតឥឡូវហីកញ្ចក់ឧទាហរណ៍ថាឥឡូវអាថ្មសួរយើងដាក់ទៅនឹងនរណាអ្នកចាយនរណាអ្នកចាយអើអ្នកសិតយកធ្លាប់យកទៅដាក់សំផងស្អីនរណាអ្នកចាយនរណាអ្នកចាយឥណ្ឌាប៉ុន្តែចាំមើលចិត្តគាត់ដាក់នឹងហើយឃើញឥណ្ឌាអ្នកថាសានឹងគេយកក៏គាត់អត់ក៏គាត់អត់ច្រឡោតដែរស្មាថាបើមានចិត្តតន្ទីក៏បានដែរឥឡូវដាក់ចោះដឹងថាព្រះអង្គអត់ចាយហើយឥឡូវញាតិញោមទុកអានថាអាអ្នកចាយជំនួសទៅចោះអត់ឲ្យទេណាគ្នាយើងគាត់មិនឲ្យទេណាតែបើឲ្យឥណ្ឌាចាយគាត់ព្រមហើយអ្នកឲ្យភិកអ្នកកាន់ហ្នឹងអាពួកបលិសពួកអីហ្នឹងអត់ទាំងគោរពពុទ្ធផងអត់ទាំងគោរពពុទ្ធសាសនាផងដឹងមកច្បាស់បន្តិចទៅញាតិញោមញាតិញោមកុំមិនសូវឆ្លាតពេកអាត្មាមិនថាល្ងងទេកុំមិនសូវឆ្លាតពេកយើងមើលគេថៃក៏ដោយភូមិមាក៏ដោយគេទៅរបៀបគេទៅដល់កន្លែងណាមួយគេចូលឧបត្ថម្ភមិនមែនអត់ទេប៉ុន្តែគេធ្វើជាផ្លូវការជាតំណាងគ្រប់របស់គេគេរីគ្នាបានតិចតួចហើយគេដាក់ឈ្មោះហើយគេបានបានមកវិញថាយើងបានឧបត្ថម្ភកន្លែងនេះជាផ្លូវការគេធ្វើជាផ្លូវការនៅតែថ្លៃធ្នូហើយអាឯងយកទៅដាក់អ្វីដែលញាតិញោមចង់បានតែជាប់ទូទស្សន៍វីដេអូឲ្យគេមើលញាតិញោមណាញញុំបំណងដែលអាត្មានាំទៅមិនមែនឲ្យញាតិញោមទៅឡើងឋានសួគ៌នោះនឹងទេគឺចង់ក្រន់តែឲ្យស្គាល់តែប៉ុណ្្នឹងឯងដំណើរទៅកាន់ពុទ្ធភូមិក្រន់តែដើម្បីឲ្យស្គាល់នឹងទី1ទី2ចង់ឧបត្ថម្ភប្រសងសិក្សារៀនសូត្រនៅណោះនៅឡង្ការក៏ដោយអីក៏ដោយនេះជាបទបំណងរបស់អាត្មាព្រោះបើមិននាំញាតិញោមទៅទេញាតិញោមមិនដឹងទុកលំបាករបស់លោករៀនសូត្រនៅក្នុងឯជួនកាលហ្នឹងហើយទៅភូមិក៏ដោយទៅអីក៏ដោយវត្ថុបំណងទី1ចង់ឲ្យស្គាល់ទី2ចង់ឲ្យបានឧបត្ថម្ភប្រសងសិក្សារៀនសូត្រ